ខ្ញុំក្រុមនិងជំរាបសួរដល់បងប្អូនទាំងអស់គ្នាថ្ងៃនេះសូមធ្វើវីដេអូមួយដែលខ្ញុំពីការថែទាំកូនមាន់ម្ដងតាមពិតទៅខ្ញុំក៏មិនជាសូវចង់ធ្វើវីដេអូនេះដែរប៉ុន្តែដោយសារតែមានបងប្អូនខ្លះគាត់លើកឡើងថាអ្នកធ្វើវីដេអូតាម ពេលដែលមនខ្ញុំវាជួបបញ្ហាឬក៏ខ្ញុំបរាជ័យខ្ញុំខាតច្រើនហើយគេអត់ទិញអីហ្នឹងខ្ញុំលើកឡើងរហូតនៅក្នុងយូធូបរបស់ខ្ញុំដែរអញ្ចឹងវាអត់មានអីត្រូវវាថាយើងល្អខ្លួនទេប៉ុន្តែយ៉ាងណាក៏សូមធ្វើវីដេអូនេះមួយទៀតហើយវាក៏ជាចំណេះដឹងតិចតួចមួយដែរដើម្បីចែករំលែកដល់បងប្អូនទាំងអស់គ្នាបងប្អូនប្រកាសជាឃើញអានេះគុណមនរបស់ខ្ញុំវាដែលវាទៅតែ ញាស់បានរយៈពេល2អាទិត្យហើយពីមុនខ្ញុំដាក់នៅក្នុងដៃទេប៉ុន្តែនេះត្រង់ដៃដែលខ្ញុំដាក់នេះនេះគឺជាត្រង់ដៃដែលខ្ញុំប្រើការពីមុនប៉ុន្តែដោយសារតែអាកាសធាតុវាប្រែប្រួលអញ្ចឹងទៅវាធ្វើឲ្យមន់នឹងពេលខ្លះវាត្រជាក់ពេកពេលខ្លះវាក្តៅពេកពេលអញ្ចឹងទៅវាធ្វើឲ្យគុណមន់នឹងអន់ហើយនៅពេលដែលឧទាហរណ៍ដូចពេលថ្ងៃខ្ញុំអត់នៅទេ ពីម៉ោង7រហូតដល់ម៉ោង11គឺខ្ញុំអត់នៅទេអញ្ចឹងទៅវាធ្វើឲ្យបើសិនតែពេលដែលភ្លៀងអីចឹងតិចហើយអត់មានអ្នាគេនៅបើកភ្លើងអញ្ចឹងកូនមន់របស់ខ្ញុំនឹងវាចាប់ដើមអន់ទ្រេតរោមវាចាប់ដើមមានបញ្ហាជាមួយនឹងការបំរែបំរួលអាកាសធាតុនេះអញ្ចឹងទៅវាអន់អញ្ចឹងទៅ ឥឡូវនេះខ្ញុំក៏ចាប់ដើមបដូរដោយសារតែខ្ញុំក៏បដូរវាយូរម្ដងនៅទីនេះហើយមួយទៀតគឺខ្ញុំរៀបចំជាភ្លើងអូតូនេះដូចបងប្អូនឃើញហ្នឹងអានេះតាមពិតគេប្រើនៅក្នុងទូភ្នាស់ទេប៉ុន្តែដោយសារតែខ្ញុំមានបញ្ហាហើយខ្ញុំអត់មានពេលគ្រប់គ្រាន់សម្រាប់នៅមើលថែអញ្ចឹងខ្ញុំក៏សម្រេចចិត្តធ្វើភ្លើងអូតូបែបហ្នឹងទៅហើយ តែលាក់មកយើងមិនបានជាសមាត្រង់វាសាស្ត្របាទចឹងទៅវាជួបបញ្ហាមួយទៀតគឺកូនមន់ចាប់ដើមផ្ដាសាយហើយឈឺភ្នែកដូចបងប្អូនឃើញនេះឈឺភ្នែកប៉ុន្តែខ្ញុំបានចាប់ដើមបតក់ថ្នាំហើយគឺបតក់ថ្ងៃនេះគណនេះខ្ញុំបានបតក់ថ្នាំហើយចឹងទៅគឺថាវាប្រហែលជានឹងជាថ្ងៃស្អែកខាងស្អែកហើយវាក៏មានងាប់ខ្លះដែរ ជាងវាអាចថាជាបញ្ហាមួយដែលខ្ញុំកំពុងជួបណាយ៉ាងណាខ្ញុំពូនដល់ព្យាបាលហើយមែនទេទៅពេលដែលវាឈឺបែបហ្នឹងគឺខ្ញុំអត់លក់ឲ្យទៅអ្នកដទៃទេបើអ្នកទោះបីជាគេក៏មកក៏ដោយខ្ញុំនឹងប្រាប់គាត់ថាគុណមន់ពេលនេះឈឺហើយចារអាចលក់ទៅបានទេបើសិនជាវាឈឺទៅគាត់ចង់បានអានឹងក៏លក់ឲ្យគាត់ទៅប៉ុន្តែបើសិនជាគាត់មិនចង់បានទេខ្ញុំនឹងផលិតវាទៅជាមន់សាច់វិញ ហើយថែទាំមើលថែទាំអីដូចខ្លួនឯងហើយឆ្លៀតជាមួយនឹងវីដេអូនេះដែរខ្ញុំក៏ចង់ឲ្យបងប្អូនមួយចំនួនដែលគាត់ចង់ទិញកូនមន់គេយកទៅមើលថែយកទៅចិញ្ចឹមហ្នឹងបងប្អូនគួរតែរៀនសូត្របានច្រើនពីការថែទាំកូនមន់ហ្នឹងពួកអ្វីដែលខ្ញុំមើលឃើញហ្នឹងគឺថាអ្នកដែលគាត់ទិញកូនមន់យកទៅចិញ្ចឹមហ្នឹងគាត់ហាក់មានភាពរំពឹងខ្ពស់ពេកទៅលើ ការចិញ្ចឹមនឹងឧទាហរណ៍គាត់និយាយថាគាត់គិតថាទិញកូនមន់គេយកទៅចិញ្ចឹមដឹងតែបានផលហើយដឹងតែកូនមន់រស់ហើយកូនមន់គេធ្វើវ៉ាក់សាំងអីចឹងទៅតែវាកូនមន់វាអត់ខុសពីមនុស្សទេបើន័យថាទោះបីជាយើងប្រើវ៉ាក់សាំងប្រើយ៉ាងណាក៏ដោយក៏ប៉ុន្តែអត្រាងាប់នៅតែមានបើសិនជាយើងធ្វើប្រហែសយើងបដាត់បដោយយើងផ្សេងៗ ឧទាហរណ៍ដូចកូនមាន់ខ្ញុំនេះកូនមាន់នេះគឺប្រភេទមាន់ដែលខ្ញុំប្រើវ៉ាក់សាំងតែវ៉ាក់សាំងវាការពារបានបងប្អូនទៅចាំថាវ៉ាក់សាំងញូកាវាការបានការពារបានតែជំងឺញូកាទេវ៉ាក់សាំងអាសន្នរោគវាអាចថាការពារបានជំងឺអាសន្នរោគហើយវ៉ាក់សាំងអត់បាក់សីគឺវាការពារបានតែជំងឺអត់អីចឹងទៅអញ្ចឹងវាអាចថាការពារជំងឺផ្ដាសាយអីបានទេអញ្ចឹងបងប្អូនភាគច្រើនគឺគាត់ជោគទៅនឹងធ្វើប្រហែសទៅ មន់កូនមន់អីហ្នឹងគឺងាប់ដោយសារតែជំងឺផ្ដាសាយផ្សេងៗហ្នឹងអញ្ចឹងបើថាចង់ឲ្យបងប្អូនដល់គ្នាបើសិនជាទិញកូនមន់ទៅសូមកុំរំពឹងខ្ពស់ពេកព្រោះ
វាអាចថាជានៅពេលដែលយើងរំពឹងខ្ពស់ពេកវាអាចថាយើងជួបនូវបញ្ហាក៏អាចថាបានអញ្ចឹងសូមបងប្អូនទាំងគ្នានឹងអឺទី1បើសិនជាចង់ទិញទៅមុនដំបូងទិញទៅចំនួនតិចតួចទៅបើសិនជាយកធ្លាប់អញ្ចឹងអាចថាទិញទៅត្រឹមតែ50ក្បាលអីទៅត្រឹម20ម៉ឺនឬក៏30ម៉ឺនវាអាចថាបើសិនជាខាតក៏វាមិនជាបញ្ហាដែរអឺអានឹងបើសិនជាយើងជាអ្នកដែលតាំងចិត្តថារកស៊ីនៅក្នុងផ្លូវហ្នឹងខាតប៉ុណ្្នឹងអត់មានបញ្ហាទេអឺពេលដែលខ្ញុំចាប់ដើមមិនដំបូងហ្នឹងគឺមិនប៉ុណ្្នឹងទេខ្ញុំខាតរស់ច្រើនខាតរហូតហ្មងហើយយើងអត់ដឹងថាត្រូវថែទាំគុណមន់ហ្មិចថែទាំពូមន់ហ្មិចដាក់ភ្នោះហ្មិចអីហ្មិចយើងអត់ចេះហើយរហូតដល់ខ្ញុំចំណាយលុយរៀនអស់ច្រើនដែរតាក់ទងជាមួយនឹងការចិញ្ចឹមមន់ហ្នឹងហើយរហូតមកដល់ពេលនេះបាត់ថាវាអាចថាស៊ីសងគ្នានៅពេលដែលយើងអឺឆ្លងកាត់បទពិសោធន៍ច្រើនទៅវាអាចថាស៊ីសងគ្នាគុណមន់វាមិនសូវងប់មន់ដែលយើងចិញ្ចឹមហ្នឹងក៏វាមិនសូវងប់ដោយសារយើងមានឆ្នាំគ្រប់គ្រាន់នៅហ្នឹងអឺជាងវាអាចថាក្រាន់បើជាមុនប៉ុន្តែបញ្ហានៅតែជួបអញ្ចឹងហើយបញ្ហាខ្លះគឺអូរីយ៉ាដូចខ្ញុំដឹងថាគុណមន់ខ្ញុំអឺសីតនាភីវាប្រែប្រួលយើងអត់បាននៅមើលថែជាងវានឹងជួបបញ្ហាប៉ុន្តែយ៉ាងណាខ្ញុំទៅនៅតែលវលចឹងទៅអឺទំរំតែដាច់ចិត្តនឹងឆ្លៀតធ្វើហ្នឹងគឺវាចំណាយពេលយូរឲ្យកូនមន់យើងនឹងជួបបញ្ហាអន់ទៅហើយហើយឥឡូវនេះគឺម៉ោង11យប់ហើយប៉ុន្តែខ្ញុំទើបតែតភ្លើងតអីនេះហើយនេះតភ្លើងនេះទើបតែហើយមិញទេចឹងទៅក៏ដាក់ហើយអឺបន្ទាប់ពីសម្អាតទ្រុងឯនេះស្អាតទៅក៏ឆ្លៀតធ្វើវីដេអូនេះមួយហើយសង្ឃឹមថាវាជាចំណែកមួយចូលរួមជួយដល់បងប្អូនទាំងគ្នាហើយជាពិសេសអ្នកដែលធ្លាប់ចិញ្ចឹមមាន់ទេហើយមែនទេទៅបងប្អូនខ្ញុំពិបាកមែនទេនៅពេលដែលឧទាហរណ៍ដូចអឺបងប្អូនគាត់ធ្លាប់ចិញ្ចឹមមាន់អញ្ចឹងគាត់មិនសុំចែកកូនមាន់ទូចទូចហ្នឹងយកទៅចិញ្ចឹមអានឹងវាជាបញ្ហាមួយដែលខ្ញុំពិបាកព្រោះដោយសារតែខ្ញុំអត់សូវមានពេលប្រឹក្សាយោបល់លើជាមួយគាត់ដល់ពេលគាត់យូរទៅចិញ្ចឹមជួបបញ្ហាគាត់អាចថាគាត់និយាយថាទិញកូនមាន់ពីខាងនេះទៅឧទាហរណ៍ទិញពី approve farm ទៅវាជួបបញ្ហាគាត់និយាយចឹងទៅអញ្ចឹងវាជាការបំបាក់ទឹកចិត្តមួយដែរជាទៅពេលខ្លះខ្ញុំសឹងតែមិនលក់ទៅឆ្ងាយទេអ្វីដែលខ្ញុំធ្វើនឹងគឺគ្រប់គុំសម្រាប់តែគ្នាឯងចិត្តទៅហើយយើងមានពេលគ្រប់គ្រាន់សម្រាប់ប្រាប់ណែនាំគាត់ទៅថាគួរធ្វើមិនធ្វើមិនអ្នកដែលមកពីចង្ងាយអ្នកដែលមិនសូវជាស្គាល់អីហ្នឹងគឺពិបាកនឹងលួឲ្យពួកខ្លាចគាត់យកទៅជួបបញ្ហាគាត់នឹងអឺវាបញ្ហាមកខាងយើងអឺមួយទៀតដូចបងប្អូនឃើញស្រាប់ហើយបើសិនជាយើងអត់មានពេលគ្រប់គ្រាន់ទេហើយយើងអត់ប៉ុន្តែយើងពិបាកយើងអត់ដឹងថាត្រូវថែទាំគុណមន់នឹងសីតុណ្ហភាពប្រមាណល្អអីប្រមាណល្អពេលណាត្រូវបើកភ្លើងពេលណាត្រូវអីហ្នឹងយើងអាចធ្វើបែបនេះទៅវាជួយសម្រួលច្រើនទិញមួយឈុតនេះដូចជា14ដុល្លារមួយឈុតដែលខ្ញុំកំពុងរៀបចំធ្វើនេះគឺ14ដុល្លារហើយគុណមន់នៅពេលដែលសីតុណ្ហភាពវាមានស្តង់ដាត្រឹមត្រូវស្រួលបួលបែបហ្នឹងវាមិនងាយនឹងអន់ទេប៉ុន្តែខ្ញុំទម្រាំតែបានធ្វើអានេះហ្នឹងគឺកូនមន់នឹងចង់អន់បាត់ហើយចំណែកអានេះទៅញាស់បានប្រហែលថ្ងៃទី4-5ថ្ងៃនេះគឺជាកូនមន់ដែលខ្ញុំទៅញាស់បានញាស់ពីថ្ងៃអាទិត្យជាងថ្ងៃសុខជាងវា5ថ្ងៃញាស់5ថ្ងៃហ្នឹងក៏នេះដែរជួបបញ្ហាខ្លះដែរដោយសារតែយើងបានត្រៀមចំអីស្រួលបួលហើយអំពូលនេះមុនដំបូងខ្ញុំទិញអំពូលនេះប៉ុន្តែអំពូលនេះវាក្តៅខ្លាំងហើយដល់ពេលយើងដាក់អញ្ចឹងគុណមន់នឹងវារត់អស់ហើយវាលែងហ៊ានមកក្បែរអញ្ចឹងប្រហែលថ្ងៃហ្នឹងគឺវាអត់មកអត់ហ៊ានមកក្បែរទៅដោយសារវាក្តៅខ្លាំងអញ្ចឹងវាអត់តន់សមជាមួយនឹងអំពូលតែទៅទៀតទៅនៅពេលដែលវាដឹងថាវាអំពូលនេះគឺវាមានកម្ដៅមួយដែលសំស្របជាមួយនឹងរូបរាងកាយរបស់វាចាប់ដើមមកវិញហើយអញ្ចឹងមុនដំបូងគាត់ដាក់ហ្នឹងនោះវារត់ទៅគៀននោះឥឡូវវាចាប់ដើមមកផ្ដុំគ្នានៅក្រោមនឹងស៊ីជីណៃស៊ីអីវិញហើយភាសាវាដឹងថាអំពូលនេះគឺវាមិនក្ដៅខ្លាំងបើន័យថា
nơi cái lại trong nó cứ việc cái đại này hay mùi tiết cứ cả thay toàn cồn mòn nứng vì trời ca sẽ toàn là phim mùi xong số và nhôm cái lại nhôm nít cái đầm bơi của mọi việc si phơi khang phê chứ nhôm đã vì cũng nói thay cồn mòn tập nhỏ nít cứ nhôm cũng nói sam sập rắm đại phơi bên này sam sập rắm ông xa xế cứ việc trời đại phơi ta bất cồn mòn vì trời ca sẽ toàn là phim hay chỉ sam sập mùi còn đại sam sập rắm nứng có việc ấy đại việc phải nhà mà này mùi tiết nó bây giờ về thlẹ tờ đo đấy cứ về thlẹ đo sam sập pí phía đường lột phơi mình còn đa khang nó không mấy đây côn mòn đây giúp phía tịch đấy cứ nhôm đã cùng nó ta sam sập ban về lột phơi cho mà này bớt xin được pel thứ ngày vậy đấy cứ dùng là phơi phơi bờ rong mới được bớt xin được tu bơi chia sẽ toàn là phim nên việc tịch che việc phơi việc ấy mệt mỏi nhưng cứ được khỏe mùi tiết về khác bề lưng nghĩa nhom trên pi với cả máu cứ mong bùng bơi dục từ mà đòn này cứ vì mong bùng bơi chết bùng bơi về phù riêng chi ngày đấy ta bất bơi chi thom mà đá tại đập ram một tí bên tai pi giúp cứ dừng chụp này pi tràn thì nhom chụp này pi tràn thì được sai chi dư dư chân chụp này pi bài chi tung cả là mau được có sai sắp một tí vậy hơi dừng chân máu mình chân máu phim rốt máu phim chân bị thôi cả máu dừng đi cho mấy rồi rồi là hơi ớt từ dừng chân máu chân vì riêng dừng tích lỗ đỏ màu bơ sai chân rồi màu bấy bằng mặt đỏ chân đấy bê khá thất đam môi bông bố này còn chui bạc phương ngào dừng tình phần đáy bê khá tiết còn flick nhanh chụp anh hà mù con môn viên tất đầy công khí gọt lơ khí ngọt bê dừng tình phần đáy nó bê là nâng kinh nhâm trao phương ô tô bà mình hình sự khâm ta vì nâng lõ hơi bởi xin đẹp bếp ngay ở tiêu hóa thà sẽ toàn hợp hiếp về cái đau lùm môm cái đau cục đoàn ấy cứ vì ở phương chân vì ai ta chui xong chạy phương tụi bây bê chụp cái đó ở tiêu hóa thà nhung của phương bao nè bởi xin đẹp vì cũng đau vì cái đau lùm môm ấy cứ vì đạch phương khuôn ai chứ mà đây là dương ai thà dương chùm đánh thay phương khá đài ปูจุ่มนายคลายเพลิงออกจากนั้นตรงมาแข่มาแข่จึงเอาไว้ได้ยิมจ้องใจลมเลยนั่นคือมีนตะปันนั่นให้เอาไว้ได้ประดาวสำคัญไงนั่นคือการเรียบจอมกลายเนี่ยบริษัทในยังอัศมีนเปรบลีให้บริษัทในยังมันเสียจิตบาลอกนงกาได้ดังปีสิตานพิบมาในกุลมอนเตอร์กายนั่นจึงไอตามดานวีโตนี้คือประเจมันดองติดคุณมอนเตอร์การใส่ตอนอภิปรายชีจะล็อกปีสามซับตือสามสุบมวยองศาจะล็อกนั่นคือวีลอยให้คุณมอนอายุชราติดติดวีโอเดียวเปียตัดแบตตัดจับดามดอกแบตตัดนึงวีเตอร์การใส่ตอนอภิปทอมมาได้บันไดทางวีไอซ้อมปัตย์วีเตอร์การเปลือยคลาดได้โอเดียวเด็กไปหยุบล้างวีเตอร์การเปลือยบริษัทมีเปลือยเต้บริษัทในวีจุบหนุนชราวีนั่นตัวได้กันเลยขี้งอมอายุเบอร์ตัวเจียอายุเวียสามสิบไงหรือก็แบบเฮยมวยไงลาอันก็ได้เบอร์สนอนมีปลื้มเวียนนึงตัวเกะได้กลมขึ้นจึงเวียนหนึ่งงอบเวียนหนึ่งไงจังเต็มอันนั้นเวียจีจุดไหนมวยได้เฮยคำตะบงโปนุเรียนบานคลาปีเวียเฮยชุกเนื้อวิโตกราสสมุกุนชันเบยุลธาวิโตนี่หล่อสมใจรุมเละเฮยเบอร์สันเชียบงโปนยุลธาจำดอกเปได้บงโปนโรคจำsơ dấu của bạn mình bắt chăm cho subscribe của bạn này phù nhưng vô tháp bê khá vì ai thà rùm khan video khá bông bông nó ọt sơ chì chọn mơ phong phần đại vì send notification tới anh em vì chì rừng mùi đại mình lộ vì ai thà chì ca rùm khan mùi chẳng chăm bông bông trời ca sắp chăm sơ dấu tới có việc lộ đại chẳng hồ cun chẳng mô bông đọc nhé chì rịp lý chúc nên video khá